បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណជាបាទស្វាគមន៍មកកាន់រវាងចិនសັດហ្នឹងហើយសត្វអូននេះគឺត្រូវឆ្នាំគេត្រូវថាត្រូវឆ្នាំពុលសັດអឺឆ្នាំពុលហ្នឹងគឺដាក់ជួយខ្ញុំក៏បានដឹងដែរថាគេដាក់ឲ្យខ្ញុំភ័យមែនតើខ្លាចមន់ខ្ញុំខ្លាចអឺអីអីខ្ញុំទៅស៊ីអញ្ចឹងណាព្រោះឲ្យដាក់ចិត្តទាំងណាដល់គ្នាមើលខ្ញុំឆ្ងាយគាត់រត់នឹងដាក់ឃើញអត់យល់ខ្ញុំអត់យល់ដូចខ្វះកន្លែងដាក់អឺនិយាយរួមទៅឆ្នាំនេះគឺដាក់បានប្រហែលជាមួយអាទិត្យជាងអីហើយហើយបានអឺឆ្នាំនឹងទៅស៊ីនឹងខ្ញុំចង់និយាយតិចមកអ្នកនរគ្នាដែរខ្ញុំបានឃើញនៅក្នុង YouTube ណាដែរគេដែរគេដែរក្រក់ខាងអភិរក្សសត្វព្រៃក៏មិនដឹងខាងក្រសួងអីក៏មិនដឹងខ្ញុំអត់ដឹងខាងក្រសួងខាងអីក៏មិនដឹងខ្ញុំអត់ដឹងទេណាតែគាត់ដឹងតែខាងសត្វព្រៃហ្នឹងហើយគេបានចុះផ្សាយថាអាការដាក់ថ្នាំពុលសត្វហ្នឹងយកទៅធ្វើហូមហ្នឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងផងដែរព្រោះអីវាមានថាជាតិពុលទូបីយើងធ្វើស្អាតក្រោយអីក្រោយកូវីដនេះដែរកូវីដនៅមានសារធាតុពុលអញ្ចឹងជ្រាបតាមតសាយឈាមតសាយអីអញ្ចឹងណានឹងឯងអ្នកនរគ្នាហើយហើយខ្ញុំចង់និយាយថាសត្វតូននេះខ្ញុំជួយអត់បាននេះព្រោះខ្ញុំជួយអត់បានដោយសារតែខ្ញុំមិនដឹងថាពុលតាំងពីស្មារតីនេះហើយដល់ពេលអញ្ចឹងទៅខ្ញុំទៅយកហ្នឹងប្រហែលជាម៉ោង3ម៉ោង3ឈៀងហើយហើយដល់ពេលខ្ញុំមិនខ្ញុំទៅយកខ្ញុំដើរទៅចាប់កូនឆ្កែដល់ពេលខ្ញុំទៅចាប់នឹងតាពាំងហ្នឹងបាទតែដល់ខ្ញុំទៅចាំទៅខ្ញុំក៏បានទៅតែឃើញសត្វអូនហ្នឹងទៅហ្នឹងហើយហើយខ្ញុំមានអត់ខ្ញុំពិបាកមែនទែនដល់ពេលខ្ញុំឃើញសត្វឈឺចឹងហ្នឹងហើយអ្នកនរគ្នាគាត់ដល់មានចិត្តការឆ្លងការមិនការសូថាប៉ុណ្ណឹងហើយបាទអត់មានអីនិយាយច្រើននេះខ្ញុំមិននិយាយបានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងបាយបាយ